ลูกโดนัลด์ทรัมป์มันสารภาพตัวกลมหอหรือการเจ้าประกันปรุงตอนสายสบูนกะระในพีเอชอิเล็กทรอนิกส์มีลวดนังชุชุลมาสินปรินกรุ๊ปประเภทอาศัยท่าตามบันไดพลังมาสินตงจุดสลาสันโทมกตมเนตตมนงโซนการสับประมัยสามสบูนห้าสับประมวยสามสับมวยบรรทัดปีบานประกอบคลุดนาติกรงนิวยอร์กอัตยตะประเทศเนเธอร์ปไดอเมริกลูกโดนัลด์ทรัมป์มันบานสารภาพตัวกลมหอเตเลือบบัดจัดประกันព្រមត្តនទាំង34ករណីក្នុងសំណុំរឿងដែលផ្ដាំចេញពីការចោទប្រកាន់ដល់ប្រាក់សុប៉ាន់បំបិតមាត់ទៅឲ្យតារាអាភិះស្តូមីដារីញ៉ែលកាលពីឆ្នាំ2016លោកត្រាំអាយុ76ឆ្នាំត្រូវបានតុលាការកាត់ទោសកាលពីថ្ងៃអង្គារនៅក្នុងបន្ទប់សវនាការតំបន់មែនហាត់តានដោយគាត់បានក្លាយជាអតីតប្រធានាធិបតីដំបូងគេក្នុងប្រវត្តិសាស្ត្រអាមេរិកដែលត្រូវប្រឈមមុខនឹងការកាត់ទោសប្រមទ័នទោះបីជាយ៉ាងណាក៏ដោយមេធាវីរបស់គាត់បានថ្កល់ទោសការចោទប្រកាន់នេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយដោយមេធាវី Alvin Breck ដែលជាអ្នកប្រជាធិបតេយ្យគួរបញ្ជាក់ជាថ្មីកាលពីសប្តាហ៍មុនគណៈវិនិច្ឆ័យនៅតំបន់ Manhattan បានបោះឆ្នោតចោទប្រកាន់លោកត្រាំចំនួន34ករណីពីបទក្លែងបន្លំកំណត់ត្រាអាជីវកម្មតាក់ទងនឹងការបង់ប្រាក់ចំនួន130,000ទៅឲ្យ Daniel ការបង់ប្រាក់នោះត្រូវបានចាត់ប្រកាន់ថាធ្វើឡើងដោយមេធាវីរបស់លោកត្រាំឈ្មោះ Michael Cohen ដើម្បីបំបិតមាត់ Daniel អំពីទំនាក់ទំនងស្នេហាជាមួយមហាសេដ្ឋីដែលកំពុងឈានទៅរកការឈ្នះឆ្នោតប្រធានាធិបតីឆ្នាំ2016នាពេលនោះ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីតុងជិតសាលាសន្ធមមុខទំនាក់ទំនង 098 34 56 31